បាទជំរាបសួរបងប្អូនយើងបញ្ជីអូទស្សនីមក្រុមជម្រើសជាតិគ្រប់ប្រភេទកីឡាត្រៀមព្រឹត្តិការណ៍ SEA Games ឆ្នាំ2025នៅចុងឆ្នាំនេះនៅឯប្រទេសថៃបានចេញហើយបាទយ៉ាដឹងថាបញ្ជីនេះចេញ 100% ឬក៏បណ្ដោះអាសន្នឬក៏យ៉ាងណាទេនៅក្នុងនោះគឺមានបងប្អូនយើងចាប់អារម្មណ៍ឈ្មោះធឿនធីរ៉ាហើយខ្ញុំថាមុននេះរវល់អញ្ចឹងខ្ញុំធ្វើព័ត៌មានលម្អិតជូនតែម្ដងបាទសម្រាប់បញ្ជីជម្រើសជាតិគុណខ្មែររបស់យើងខ្ញុំនិយាយតែជំរឿជាតិគុណខ្មែរទេដោយបងប្អូនបានឃើញអញ្ចឹងគ្រូបង្វឹកគឺលោកគ្រូអេវពូថងអញ្ចឹងលោកគ្រូអេវពូថងបានមកកាន់ជំរឿជាតិគុណខ្មែរជាថ្មីម្ដងទៀតបន្ទាប់ពីធ្លាប់បាននាំកីឡាករយើងឈ្នះមេដាយកាលដូចជាឆ្នាំ2017ក៏លោកគ្រូអេវពូថងគាត់ក៏ជាគ្រូជំរឿជាតិដែរបាទលោកគ្រូឡៅស៊ីណាតគឺជាគ្រូជំនួយបាទហើយសម្រាប់កីឡាករនេះធឿនដាសុផានីគឺជាជំរឿជាតិកីឡាករនេះប្រភេទទម្ងន់45គីឡូ45គីឡូក្រាមអេពីយ៉ាណុតបាទកីឡាករនេះអេយ៉ាណុតជាប់ជំរឿជាតិគុណខ្មែរក្នុងប្រភេទទម្ងន់54គីឡូក្រាមបាទហើយមើយសឹងបាទមើយសឹងក៏ជាប់ជំរឿជាតិក្នុងប្រភេទកីឡាករនេះ60គីឡូក្រាមដែលគាត់ជាម្ចាស់មេដាយមាសឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះហ្នឹងណាគឺជាកីឡាករនេះម្ចាស់មេដាយមាសអញ្ចឹងក៏ត្រូវការពីមេដាយរបស់គាត់បាទមានជាចម្រើន48គីឡូក្រាមផុនពិសិដ្ឋបាទផុនពិសិដ្ឋនេះបងប្អូនស្គាល់ហើយគឺជាកីឡាករឡុងពិសិដ្ឋបាទឡុងពិសិដ្ឋហើយមានតិនដិននេះគឺជាកីឡាករបាទសែនរ៉ាដេតបាទសែនរ៉ាដេតបងប្អូនស្គាល់ហើយប្រភេទគីឡូ54គីឡូក្រាមបាទសឹមស៊ីហុង57គីឡូក្រាមសឹមស៊ីហុងនេះគឺធុនស៊ីហុងបាទ57គីឡូក្រាមហុងសវណ្ណច័ន្ទសុធីដូចជាមិនបាច់ប្រាប់ឈ្មោះទេបងប្អូនដឹងហើយឈ្មោះពិតរបស់គាត់គឺគីឡូ60គីឡូក្រាមបាទឡៅចិត្រាម្ចាស់មេដាយមាសព្រឹត្តិការណ៍ SEA Games ឆ្នាំ2023 63ប្រកួតក្នុងប្រភេទទម្ងន់71គីឡូក្រាមបាទហើយបងប្អូនថាមិនក៏ចិត្រាវាយគីឡូធំទេបច្ចុប្បន្ននេះចិត្រាធ្វើមក69ក៏ប្របាក់ដែរ65ក៏អត់កើតដែរអញ្ចឹងគាត់វាយ71គីឡូក្រាមដោយសារ SEA Games គឺគេអត់មានប្រភេទគីឡូ69គីឡូក្រាមទេអេវិរៈខំឈិតពូថងគឺមើលមេឃាប្រកួតក្នុងប្រភេទគីឡូ63គីឡូក្រាមរបស់គាត់អេអាម៉ូរីនពូថងប្រកួតក្នុងប្រភេទទម្ងន់67គីឡូក្រាមបាទគឺគីឡូត្រឹមត្រូវរបស់គាត់ហើយតម្លៃធឿនធីរ៉ាឈ្មោះចុងក្រោយគេនេះលេខរៀងទី425បងប្អូនគាត់ថាខ្ញុំនឹងអត់ចេះអសអត់ដឹងស្គាល់កីឡាករចេះធ្វើបញ្ជីចេះតែផុសអីបំប៉ោងអីណាអីចឹងណាជំរាបជូនលិខិតដែលខ្ញុំផុសនេះគឺជាលិខិតចេញពីក្រសួងអប់រំយុវជននិងកីឡាបាទក្រសួងអប់រំយុវជននិងកីឡាមិនមែនជាលិខិតដែលខ្ញុំធ្វើដោយខ្លួនឯងទេគឺចេញពីក្រសួងអប់រំយុវជននិងកីឡាដែលគេទិសនាមគ្រប់ប្រភេទកីឡាទាំងអស់ដែលត្រៀមលក្ខណៈក្នុងការប្រកួតព្រឹត្តិការណ៍ SEA Games លើកទី33នៅប្រទេសថៃនៅចុងខែធ្នូឆ្នាំ2025នេះគឺឈ្មោះចេញពីក្រសួងមិនមែនខ្ញុំអ្នករៀបខ្លួនឯងទេណាតែសារតែគឺខាងក្រសួងគេផ្ញើមកហើយធឿនធីរ៉ានេះខ្ញុំស៊ើបសួរដំណឹងច្រើនគ្រូហើយគាត់ថាប្រហែលជាគេដាក់ច្រឡំអញ្ចឹងគាត់និយាយប្រហែលដែរអញ្ចឹងវាមានរឿងរ៉ាវពីរបងប្អូនយើងត្រូវចាំថាការប្រកួតជម្រើសជាតិគឺគេយកឈ្មោះពិតគេអត់យកឈ្មោះយើងតែប្រកួតនៅលើសង្វៀនទេអញ្ចឹងយើងអត់ដឹងប្រភេទគីឡូ65នេះអ្វីដែលខ្ញុំសន្និដ្ឋានណាទី1គឺខាងក្រសួងគាត់ទៅសេខុសគាត់ត្រូវវាយ75គីឡូក្រាមប៉ុន្តែគាត់ដាក់65គីឡូក្រាមគាត់ខុសមកលេខ6លេខ7ជាប់គ្នាទី1គឺអាចខុសទី2អាចមានកីឡាករណាដែលមានឈ្មោះពិតថាធឿនធីរ៉ាក្នុងប្រភេទទម្ងន់65គីឡូក្រាមនេះបាទអញ្ចឹងវាមានពីរបែបនេះអ្វីដែលខ្ញុំសន្និដ្ឋានប៉ុន្តែបើខ្ញុំស៊ើបសួរទៅគឺគេថាហ្នឹងហើយកូនសិស្សលោកគ្រូអេពូថងឆ្នាំនេះធឿនធីរ៉ាបានចូលជំរឿជាតិដែរហ្នឹងហើយកូនសិស្សលោកគ្រូអេពូថងអញ្ចឹងណាអញ្ចឹងប្រហែលជាគេវាយលេខគីឡូខុសបញ្ជាក់ជូនបងប្អូនមិនមែនខ្ញុំអ្នករៀបទេណាខាងក្រសួងអប់រំគេអ្នករៀបអញ្ចឹងអាចនឹងគេវាយលេខគីឡូខុសបាទអាចនឹងគេវាយលេខគីឡូខុសហើយឬក៏មានកីឡាករណាដែលមានឈ្មោះពិតថាធឿនធីរ៉ាក្នុងប្រភេទគីឡូ65គីឡូក្រាមប៉ុន្តែកន្លងមកយើងក៏អត់ដែលដឹងដែរថាមានកីឡាករណាដែលមានឈ្មោះពិតធឿនធីរ៉ាយើងអត់ដែលដឹងហើយកន្លងមកបាក់ដប់ប្រឡងបាក់ដប់มันមានឈ្មោះធឿនធីរ៉ាដែរបាទហើយក៏មានឯកឧត្តមធឿនធីរ៉ាក៏មានឈ្មោះថាក្នុងជួររាជរដ្ឋាភិបាលក៏មានឈ្មោះថាឯកឧត្តមធឿនធីរ៉ាដែរអញ្ចឹងយើងអត់ដឹងតើមានកីឡាករពិតរូបណាឈ្មោះថាធឿនធីរ៉ាប្រភេទគីឡូ5នេះទេឬក៏ក្រសួងគេវាយកទៅសេខុសទេខ្ញុំកំពុងតែសាកសួរទៅកាន់ក្រសួងអប់រំយុវជននិងកីឡាដែរក៏អត់បានជំរាបប្រាប់តែខ្ញុំធ្វើព័ត៌មានឡើងដើម្បីជំរាបជូនបញ្ជាក់ជូនបងប្អូនថាលិខិតនេះមិនមែនខ្ញុំអ្នកធ្វើដើម្បីបំផោងទេបងប្អូនយើងនិយាយគាត់ថាអញ្ចេះថាអញ្ចោះទេបាទធឿនធីរ៉ាណាមិនស្គាល់ធឿនធីរ៉ានេះស្គួតសុតហើយបាទសម្រាប់អ្នកមើលបដាល់អញ្ចឹងគឺនេះជាអ្វីដែលក្រសួងអប់រំយុវជននិងកីឡាគាត់បង្ហាញមកបងប្អូនយើងអរគុណ